Good morning ពីទីក្រុងកែបចាប្លឹមឡើងអត់តន់ទៅងូតទឹកដោះថ្មិញដោះអីទេគឺថាមករកកាហ្វេសិនទាញកាហ្វេស្វាច់ឆុងខ្វាក់ចាដើម្បីភាពស្រស់ស្រាយចាបើមិនចឹងទេគឺថាបាក់ភ្នែកអត់រួចទេធ្វើដំណើរតាមផ្លូវអាចនឹងលក្ខណៈថាងុយគេងអីចឹងណាចាតតបានកាហ្វេមួយកែវបានអាចស្រស់ស្រាយចាជាមួយនឹងទេសភាពនៅមុខបន្ទប់ចាពីទីក្រុងកែបចារីសតនៅក្បែរទីក្រុងកែបតែម្ដងហើយនៅមុខបន្ទប់ខ្ញុំហ្នឹងគឺមានដើមឈើដើម្បីបែបស្រស់ស្រាយចឹងណាចាហើយនេះគឺស្លៀកឈុតកេងចាស្លៀកឈុតកេងថតចាព្រោះដោយសារពីយប់អត់បានស្លៀកទេវល់វក់តែជាមួយកូនដល់ពេលចឹងព្រលឹមឡើងស្លៀកថតតិចទៅហើយក៏ចេញដំណើរទៅបន្តកុំឲ្យថាជួលបន្ទប់រីសតគេហើយអត់បានស្លៀកឈុតកេងគេចឹងណាអញ្ចឹងយើងស្លៀកទៅកុំឲ្យខាតហើយកូនបើឃើញខ្ញុំកាន់មួកហ្នឹងក៏ទាពាក់ចាមួកនោះធំជាងក្បាលទៅទៀតបងអូនអើយក៏ប្លែងតែម្ដងកូនបើខ្ញុំចានេះយើងចេញដំណើរទៅគឺឆ្លងកាត់រង្វង់មូលធូរ៉េនខេត្តកំពតចាអ្នកណាមិនស្គាល់រង្វង់មូលនឹងឲ្យតែទៅដល់កំពតគឺឃើញហើយរង្វង់មូលធូរ៉េននឹងចាគឺឆ្ពោះទៅរមណីយដ្ឋានដងទេចាឥឡូវបានមកដល់ច្រកផ្លូវចូលកន្លែងរមណីយដ្ឋានដងទេហើយចាបងប្អូនលក្ខណៈថាក្តៅហួតហែងតែម្ដងចាឥឡូវនេះកំពុងតែចុះចូលទៅកន្លែងអង្គុយលេងអញ្ចឹងណាអង្គុយញ៉ាំអីហើយនៅតាមផ្លូវគេនេះឥឡូវគឺប្លែកខ្លាំងមែនតើខ្ញុំខានទៅយូរដែរហើយគេមានលក់របស់ញ៉ាំរបស់អីវត្ថុអនុស្សាវរីយ៍ពេញតែដងផ្លូវហ្នឹងហើយគេតុបតែងបានស្អាតបាតណាឥឡូវគេអាប់ដេតកាន់តែច្រើនហើយអត់ដូចជំនាន់កាលខ្ញុំទៅតាំងពីយូរហើយប្រហែលឆ្នាំហើយខ្ញុំខានទៅឡើងយូរឆ្នាំហ្មងនៅដងទេហ្នឹងចូល7 8ឆ្នាំហើយនេះគេមានលក់អីច្រើនណាហើយយើងដើរបដាយើងថតកាច់ស្ទាយកាច់រៀងបដាអញ្ចឹងណាហើយនេះវិញមកដល់កន្លែងកញ្ចុះគេហើយកញ្ចុះអង្គុយលេងហើយញ៉ាំអីហៅអីញ៉ាំអីចឹងណាចង់និយាយថាថ្ងៃសៅរ៍អាទិត្យនេះណាបងអូនប៉ុន្តែមនុស្សគូថាច្រើនខ្លាំងមែនតើអានេះពេលខ្ញុំទៅនឹងអត់តន់សូវមានមនុស្សប្រហែលទេតែពេលល្ងាចតិចអូយបងប្អូនអាសៀលតិចម៉ោង2ម៉ោង3ហ្នឹងគឺថាមនុស្សឡើងច្រើនខ្លាំងមែនតើឡើងដូចចូលឆ្នាំចូលអីដែរអញ្ចឹងណាប៉ុន្តែមេឃវាក្តៅពេកបងប្អូនពិបាកក្នុងការលេងក្នុងការអីចឹងណាកូនខ្ញុំគ្រាន់តែមកដល់ព្រាមនឹងគឺថាទាងូតទឹកម៉ាមីងូតទឹកអូយហៅតែថតអីមិនតន់ណាទាញពីមុខទាញពីក្រោយលក្ខណៈថាទាតែងូតទឹកចឹងណាហើយខ្ញុំណាឆ្លៀតឲ្យកូនជួយថតនឹងឯងនេះថតបានកន្លែងជាប់កន្លែងនឹងបន្តិចនឹងខ្ញុំមកភេច្រើនអត់សូវបានថតខ្លួនឯងជាប់ទេដោយសារអត់មានអ្នកកាន់កាមេរ៉ាអូយគឺថាសែតខ្លាំងមែនតើបងអូនអើយចង់មានអ្នកកាន់កាមេរ៉ាម្នាក់ប៉ុន្តែអត់មានទេប៉ាប៉ាគេចាប់រវល់មើលតែកូនពៅនឹងដោយសារកូនពៅនៅតូចពេកហើយនេះហៅកូនថតសិនបានឲ្យទៅងូតទឹកហើយកូននោះមុខអត់រីកទេហើយអត់ចង់ថតទេនិយាយថាចង់តែទាទៅលេងទឹករហូតធំមុខឡើងស្ងួតឡើងកម៉េកមើទាទៅលេងទឹកក្តៅគាត់ក្តៅខ្លាំងហើយប្រាប់ថាតលតែឲ្យថតសិនថតរូបបានខ្លះសិនបានឲ្យទៅងូតទឹកបខំផងអីផងអូយហេតុតែចង់ទៅងូតទឹកណាមកឲ្យធ្វើអីក៏ព្រមដែរដល់ពេលគ្រាន់តែលឺថាតោះប៉ុណ្ណឹងបានហើយកូនថតប៉ុណ្ណឹងបាននិយាយពីថាអូយសប្បាយចិត្តណាស់មកផ្លាស់កៅអៅផ្លាស់អីវឹបហ្នឹងចាព្រោះគ្នាចាំយូរហើយទៅបំណងគឺចង់ទៅលេងទឹកហ្នឹងឲ្យតែថាទៅដល់កន្លែងលេងទឹកគឺទាចុះទៅទឹកនេះឥឡូវគេទៅឲ្យ2 3នាក់បងប្អូនគេហ្នឹងចាឲ្យអូនអេម៉ានោះអត់ដែលធ្លាប់ដើរនឹងដីខ្សាច់ទេដើរតិចទៀតហើយទៅដល់ផ្លូវខាងមុខទៀតនោះវាក្តៅកន្លែងខំឆាត់នេះអត់ទៅក្តៅដល់ខាងមុខនោះក្តៅអត់ចង់ដើរទៅទេចង់ឲ្យចេះពោតែចេះអត់ពោហើយនោះដើរទៅអត់ចង់កើទេដោយសារក្តៅជើងដីខ្សាច់ចុះមេឃក្តៅហួតហែងឥឡូវនេះប៉ាចាប់ផ្ដើមចុះទៅមើលហើយកូនលេងទឹកអូយនិយាយថាអូនអេម៉ាស៊ូណាបងអូនតាំងពីព្រឹកភ្ញាក់តាំងពីម៉ោង7កន្លះ8ព្រឹកភ្ញាក់ហើយចេញដំណើរមកដងទេហ្នឹងអត់គេងទេដល់ម៉ោង2ម៉ោង2ហើយនេះគាត់នៅលេងតាំងពីទៅដល់ហ្នឹងម៉ោងខ្ទង់2:10ហើយគាត់លេងរហូតដល់ម៉ោង1ម៉ោង2ហើយទឹកមុខគាត់គឺថាមើលទៅ
គឺល្ងុយគេងខ្លាំងមែនតើប៉ុន្តែគាត់នៅតែចង់លេងលក្ខណៈថាងុយគេងទុកម្លាយសិនចង់លេងខ្លាំងជាងចាហើយនៅថតចប់កងនៅកងកំពុងអង្គុយមើលអីចឹងណាហើយខ្ញុំដើរទៅថតទេខ្ញុំនេះកូនពៅបកគលឲ្យប៉ាប៉ាគេមើលដាច់ហើយព្រោះដោយសារតាខ្ញុំចប់ថតបើមិនចឹងទេអត់មានវីដេអូបង្ហាញដល់បងប្អូននេះទេព្រោះប៉ាគេមិនសូវជាអ្នកចេះថតមិនចូលចិត្តថតទេតែខ្ញុំគឺថាទៅដល់ណាក៏ដោយបើអត់បានថតអត់សុខចិត្តទេចាហើយកន្លែងនេះពឹងឲ្យប៉ាគេថតបានមួយផ្លែតដែរឲ្យបងគេមើលកូនពៅចាហើយម៉ាមីដើរថតអីចឹងណាលក្ខណៈថារៀងអេមស្រែមតិចទៅណាចាបើមិនចឹងទេអត់មានរូបថតអត់មានអីទេចាបន្ទាប់មកក៏ថតប៉ាវិញម្ដងលួចថតគេទេនេះនោះគេមានដឹងថាយើងថតទេដល់ពេលងាកមកអុយញ៉េះអានៅនេះហ្នឹងកន្លែងនេះហ្នឹងគឺបួលគេថតទៀតហើយប៉ាមកថតអូហៅគេថតនិយាយពីថាចូលចិត្តបបួលគេថតរហូតតាំងតែគេមិនចង់ថតទេហើយណែមើលកូនបងគួយលេងទឹកបដាអីបដាខ្សាច់បដាហាថ្ងៃក្តៅហែងតែអត់មានត្អូញក្តៅអត់មានត្អូញអីទេព្រោះចូលចិត្តចង់ងូតទឹកចឹងណាមើលទឹកមកកូនពៅអត់ចង់ងូកឲ្យងុយដេកតែចង់លេងច្រើនជាងចឹងក៏មានតែស៊ូទ្រាំទោះល្ងុយប៉ុណ្ណាក៏ត្រូវទៅនៅលេងដែរចាកូនពៅអេម៉ាលក្ខណៈថាគាត់ស៊ូខ្លាំងមែនតែម្ដងចាហើយអូនអេសានេះក៏គេសប្បាយណាស់ដែរហើយនេះមនុស្សខ្ញុំថតមនុស្សឲ្យមើលម្ដងកុំឃើញចឹងមនុស្សច្រើនហើយកងម៉ាអង្គុយចាំមើលចៅលេងទឹកនឹងក្តៅដោះអាវក្រៅដោះអីអស់ហើយកងអស់ហើយនេះមើលទៅមេឃទៅដឹងហើយថាក្តៅប៉ុណ្ណាហើយប៉ាគេកំពុងតែលេងទឹកជាមួយកូនគេចឹងណាកូនគេស្រី3នាក់និយាយពីថាអូយបានកូនស្រីគេចឹងទៅដូចលក្ខណៈថាសប្បាយចិត្តណានេះលេងទឹកណាភ្លេចទាំងញ៉ាំទឹកញ៉ាំអីទៀតអត់ព្រមឡើងទាំងឪទាំងកូនហើយឪវិញថាអត់ឡើងទេតែឡើងទៅក្តៅខ្លាំងណាស់អត់អាចនៅលើគោកបានទេបែកញើសជោកលើហើយយកទឹកយកអីមកឲ្យញ៉ាំទាំង3ទាំង4នាក់នឹងទាំងឪទាំងកូននឹងឯងចាហើយខ្ញុំអត់ហ៊ានចុះងូតទឹកទេខ្ញុំនឹកឃើញថាវាក្តៅខ្លាំងពេកខ្លាច់ខ្មៅសាច់ខ្ញុំអត់ហ៊ានចុះងូតណាឲ្យតែកូនហើយឪគេងូតនឹងនេះដល់វគ្គអូនអេម៉ាអស់ខ្យល់បានគេងលក់ហើយនៅលើដៃម៉ាម៉ាបើយូរកន្លែងនេះឈុតឆាកកងជាមួយម៉ាស្វីតចឹងណាម៉ាជាប់ដៃពោចៅកងបចុកបាយហើយម៉ាអៀនក៏ទៅពីរុញចេញម៉ាអៀនអៀនអត់ចង់ញ៉ាំទេតែកងបខំលក្ខណៈថាស្វីតដឹងហ្នឹងចាស់ហើយហ្នឹងនៅស្វីតអីណាស្វីតជាងកូនទៀតប៉ាម៉ាក់នោះអានេះចេញមកវិញហើយត្រឡប់មកភ្នំពេញមកផ្ទះវិញតែមុននឹងមកឆ្លៀតថតបន្តិចទៀតចឹងទៅនេះថតអាកន្លែងគេលក់ចង់បង្ហាញទៅដល់បងប្អូនថាមានគេលក់អីខ្លះរបស់ញ៉ាំច្រើនមុខច្រើនមាត់ណាដឹងស្អីខ្លះទេចាឥឡូវនេះមកដល់ថតកន្លែងចំណតឡានគេចង់ឲ្យដឹងថាចង់ឲ្យឃើញថាមានមនុស្សច្រើនខ្លាំងមែនតើនេះខ្ញុំថតអាមេធានខាងហ្នឹងអត់សូវមានឡានទេតែនេះអូនអេម៉ាពេលគេចេញដំណើរមកគេទាបើកតបូឡានមើលកញ្ចក់មើលទៅក្រៅហើយសក់ឡើងប៉ើងហើយបើកភ្នែកអត់រួចទេកញ្ចក់ខ្លាំងហើយភ្លៀងមកតិចទៀតហេតុតែចង់មើលលោកហើយហើយអានេះគឺវគ្គបញ្ចប់ហើយនៅក្នុងឡានគេនាំគ្នាលេង3នាក់បងប្អូនហើយបានថតតែប៉ុណ្្នឹងទេហើយក៏ធ្វើដំណើរត្រឡប់មកផ្ទះវិញធំនឹងឯងវីដេអូនេះនោះអញ្ចឹងអរគុណសម្រាប់ការតាមដានរបស់បងប្អូនជួបគ្នាវីដេអូក្រោយទៀតបាយបាយ